ិនចិត្តទេបងអញក៏ហោះសំដីមនុស្សប្រុសពិបាកនឹងຕົកចិត្តណាស់ពិសេសពេលដែលឃើញនៅតែពីរអ្នកជាមួយនឹងមនុស្សស្រីផ្សេងចឹងនោះហើយហេតុអីក៏មិនចេះស្ដាប់គ្នាណោះបើបងប្រាប់ហើយថាមិនមែនដូចអ្វីដែលអូនឯងបានគិតទេរៀនជឿជាក់ទុកចិត្តលើបងផងទើបរៀបការរួចថ្មីថ្មោងផងកុំបង្ករឿងឲ្យមានភាពរកម្មរកុសអីបានអន់រឿងលលែងខុសទំនងប្តីប្រពន្ធដែលទើបតែរៀបការរួចថ្មីថ្មោងដែលនៅផ្ទះដាច់ដឡែកពីឪពុកម្ដាយទាំងសងខាងនៅក្នុងខណៈនេះពេលយប់អ្នកដែលជាប្តីមិនទាន់ត្រឡប់មកពីធ្វើការវិញឡើយបានជាប្រពន្ធនៅចាំផ្លូវមុខផ្ទះប្តីខ្ញុំមិនតាមមកដល់ផ្ទះវិញទៀតថ្ងៃនេះក៏រវល់ធ្វើអីបានជាយូរម្ល៉េះប្តីខ្ញុំក៏មិនចេះខាត់ខូចអីទេខ្ញុំប្រកាសជាទុកចិត្តគាត់នៅធ្វើអីនៅមុខផ្ទះហ្នឹងយប់យន់ហើយកុំចេះទៅឈរនៅនឹងអីប្រយ័ត្នផ្ដាសាយហើយចុះប្តីវិញតើទៅណាឬក៏ចាំផ្លូវប្តីមែនទេចាស់ខ្ញុំចាំផ្លូវប្តីខ្ញុំព្រោះគាត់មិនតាន់ត្រឡប់មកផ្ទះវិញទេថ្ងៃនេះរៀងជួជាងសពដងមិនបាច់នឹងចាំទេតែប្តីមកផ្ទះបានឃើញហើយចូលទៅក្នុងផ្ទះចុះខ្ញុំជាអ្នកចិត្តខាងមែនប៉ុន្តែខ្ញុំបារម្ភពីសុខទុក្ខប្រពន្ធគេណាស់ចេះតែនិយាយហើយបងឯងទៅផ្ទះចុះខ្ញុំនៅចាំប្តីខ្ញុំបន្តិចទៀតចូលក្នុងហើយអញ្ចឹងបងទៅវិញហើយណានិយាយចប់ហើយអូនបានចាក់ចេញទៅមិនក៏ស្រាប់តែភ្លៀងតែម្ដងហើយមិនភ្លៀងហើយតាចូលផ្ទះមុនហើយណាលោកប្តីប្តីមកគង់តែចេះចូលផ្ទះដល់ខ្លួនឯងនោះទេនេះពេលព្រឹកឡើងកិរិយាក្រោកពីដេកមកតបតែលឺសំឡេងរថយន្តបើកចូលបរិវេណផ្ទះនាងក៏បានចេញមកមើលហើយក៏បានឃើញប្តីបងឯងតបទៅចូលផ្ទះវិញថ្មនេះមែនទេបងប្រាក់ខៃនឹងតបបងឈានជើងចូលផ្ទះហេជប់មិញបងឯងរវល់ការងារខ្លាំងណាស់មែនទេយប់មិញភ្លៀងខ្លាំងបងក៏មិនហ៊ានមកផ្ទះវិញទាំងម៉េចកំពុងតែភ្លៀងអញ្ចឹងទេបងខ្លាចមានគ្រោះថ្នាក់ហាវាជាអ្វីអបកតទៅបងដែលមិនហ៊ានមកផ្ទះវិញពេលមិនភ្លៀងអញ្ចឹងនោះប្រុសខ្លាចមានគ្រោះថ្នាក់អេឬក៏បងរវល់ជាមួយអ្នកផ្សេងទៀតដឹងអញ្ចឹងទៅរៀបការរួចថ្មីថ្មោងទេខ្ញុំមិនចង់ឲ្យឈ្លោះគ្នាឡើយបងក៏មិនចង់ឈ្លោះគ្នាដែរអូនគួរតែស្ដាប់អ្វីដែលបងពយល់សិនណាបងមិនចង់ឲ្យមានរឿងវែងឆ្ងាយរវាងប្តីប្រពន្ធរបស់យើងទេយើងអាចនិយាយគ្នាបានតាអញ្ចឹងប្រាប់ម៉ែហូថាមានរឿងអីដែរទេបានជាយប់មិញបងមិនមកផ្ទះវិញភ្លៀងលិចផ្លូវគ្រប់ច្រកលហកមែនទេបានជាបងឯងមិនចូលផ្ទះនោះកាលពីយប់មិញបងរវល់ការងារបងធ្វើតលតដេកលក់ពេលភ្ញាក់មកភ្លៀងខ្លាំងទៀតហើយបងក៏ដេកទៅវិញទៅមិនបានទេមកប្រាប់អូនឲ្យដឹងបងធ្វើតែការទេរឿងអីផ្សេងបងមិនខ្វល់ទេកុំយល់ច្រឡំលើបងអីណាបងទៅងូតទឹកសិនហើយអូនអញរៀបចំខ្លួនដែរទៅទៅភ្ញាក់ពីដេកអញ្ចឹងអាចនឹងមួម៉ៅណាតែបើបានងូតទឹកត្រជាក់ខ្លួនប្រហែលជាអាចកាត់បន្ថយភាពមួម៉ៅនេះចេញបានខ្លះចាខ្ញុំដឹងហើយចាំធ្វើអីពេលព្រឹកឲ្យបងឯងហូបណាមុនចេញទៅធ្វើការវិញបានអ្នកជាប្តីចូលទៅងូតទឹកតែម្ដងកិរិយាក៏បានរៀបចំបាយទឹកពេលព្រឹកសម្រាប់ប្តីរបស់គេបងអើយបាយទឹករៀបចំរួចហើយបងមកពិសារបានណាបងមកហើយអរគុណប្រពន្ធដែលបានរៀបចំបាយទឹកសម្រាប់បងនិងខ្នះខ្នែងគ្រប់យ៉ាងគឺដើម្បីតែប្តីប្រពន្ធចឹងជាប្តីប្រពន្ធនឹងគ្នាហើយវាក៏ជាតួនាទីរបស់ខ្ញុំដែរ
កុំក្រែងចិត្តអីណាឆាប់ហូបទៅនឹងឆាប់បានទៅធ្វើការបន្តបានមិនឡាបន្តពីបាយទឹករួចរាល់គេក៏បានចាក់ចេញពីផ្ទះទៅធ្វើការងាររបស់ខ្លួនវិញពេលកិរិយាចាក់ចេញពីផ្ទះទៅកាន់ហាងរបស់នាងដែលលក់តុក្កតាតូចធំជាច្រើននាងក៏បានឃើញមានភ្ញៀវម្នាក់ដែលជាឪពុកនាំកូនស្រីមកទិញតុក្កតាប៉ុន្តែកូនទៀតតុក្កតាដល់ធំប៉ាកូនចង់បានតុក្កតាធំមួយនេះកូនអត់ចង់បានតុក្កតាតូចញាបនោះទេប៉ាទិញឲ្យកូនទៅណាប៉ាកូនចង់បានណាអត់ចង់ឲ្យតូចប៉ុណ្ណឹងទេកូនស្រីកុំយកអាធំនឹងអីកូនយកតាមួយនេះបានហើយមិនចាំបាច់យកអាធំទៅដាក់នំទៅចង្អៀតកន្លែងនោះទេជឿប៉ាទៅណាកូនណាកុំយកអាធំយកអាតូចនេះទៅវាដូចតែគ្នាទេជាតុក្កតាដូចគ្នាសោះហ្នឹងណាកូនមិនដូចគ្នាទេមួយធំមួយតូចប៉ាចេះនិយាយទៅរួញថាវាដូចគ្នាតែវាគ្មានអីដូចគ្នាសំបីតែបន្តិចមួយធំប៉ិនយ៉ាក់មួយទៀតប៉ិនសមោចមិនដឹងទេកូនចង់បានអាធំកូនអត់ចង់បានអាតូចទេណាប៉ាមិនបានទេកូនអាធំតម្លៃវាថ្លៃយើងយកអាតូចនេះបានហើយលែងបានដូចតែគ្នាតើតម្លៃក៏សមរម្យទៀតប៉ាអាចមានលទ្ធភាពទិញឲ្យកូនបានតែបើទីអាធំប៉ាគ្មានលទ្ធភាពទេកូនអើយយើងទិញរបស់អ្វីមួយទៅតាមលទ្ធភាពណាកូនកុំចង់បានហួសពីសមត្ថភាពយើងអីវាអាចនឹងលំបាកវេទនាចំពោះយើងខ្លួនឯងទេប៉ាត្រូវតែទិញអាធំឲ្យកូនណាបើមិនអញ្ចឹងទេកូននឹងស្រែកយំនៅទីនេះមិនបាត់ឡើយកូនចង់បានអាធំកូនលទ្ធភាពយើងគ្រប់ទេចាំលើកក្រោយចាំយើងមកទិញអាធំណាពេលប៉ាសំលុយបានច្រើនប៉ានឹងនាំកូនមកយកតុក្កតាធំធំតែពេលនេះប៉ាត្រូវទុកលុយផ្គត់ផ្គង់លើការរស់នៅរបស់យើងសិនស្ដាប់ប៉ាណាកូនយើងត្រូវចាំបាច់រស់ជាមុនសិនមុននឹងតម្រូវការរបស់ផ្ទាល់ខ្លួនដែលមិនអាចធ្វើឲ្យយើងរស់បានវាត្រឹមតែយកមកធ្វើឲ្យល្អមើលតែប៉ុណ្ណោះពេលកូនធំឡើងកូនត្រូវប្រឹងរៀនសូត្រឲ្យមានចំណេះដឹងកូនអាចទិញអ្វីដែលកូនប៉ងប្រាថ្នាបានសព្វគ្រប់បែបយ៉ាងប៉ាទុកលុយសម្រាប់កូនរៀនអាចទិញចំណីអាហារឲ្យកូនបានហូបប៉ាមិនអាចចំណាយលើតុក្កតាខ្នាតធំនេះសម្រាប់កូនក្នុងពេលនេះបានទេតែកូនចង់បានណាប៉ាកូនស្រឡាញ់អូនណាអូនចង់បានតុក្កតាមួយណាដែរទៅតុក្កតាខ្លាឃ្មុំនេះណាបងខ្ញុំស្រឡាញ់កូនស្រីយើងមិនអាចទិញបានទេកុំខូចអញ្ចឹងមើលកូនស្ដាប់ប៉ាណាធ្វើជាក្មេងល្អត្រូវតែស្ដាប់បង្គាប់ឪពុកម្ដាយខ្ញុំជូនប្អូនចាស់ណាពូព្រោះប្អូនគួរឲ្យស្រឡាញ់ណាស់កុំប្រកាន់អីខ្ញុំជូនចេញពីដួងចិត្តរបស់ខ្ញុំតែម្ដងតែរបស់ដែលក្មួយឯងលង់មិនអាចយកមកហុចឲ្យទៅទេទេវានឹងធ្វើឲ្យក្មួយខាតបានពូមិនអាចទទួលយកបានទេកុំនិយាយអញ្ចឹងអីណាពូខ្ញុំពេញចិត្តនឹងឲ្យក្មេងព្រោះអីណាក្មេងគួរឲ្យស្រឡាញ់ណាស់អូនតូចបងជូនប្អូនណាខំប្រឹងរៀនណាមានតែចំណេះវិជ្ជាទេដែលអាចនាំប្អូនហែលឆ្លងព្យុះភ្លៀងក្នុងជីវិតបានយ៉ាងងាយស្រួលដែលអាចយកចំណេះរបស់ប្អូននេះទៅទូទាត់ដោះស្រាយបញ្ហាបានគ្រប់យ៉ាងណាបើដូច្នេះមែនពូអរគុណក្មួយសិនហើយកូនសំពះអរគុណបងតើហើយត្រូវចាំគុណបងស្រីទុកផងយល់ទេអរគុណបងស្រីខ្ញុំនឹងចងចាំបងស្រីទុកនៅក្នុងចិត្តហើយនឹងសងគុណបងស្រីវិញនៅក្នុងថ្ងៃណាមួយពូអរគុណដែលក្មួយមានចិត្តល្អមកលើកូនពូបែបនេះជូនពរឲ្យក្មួយជួបតែសំណាងល្អនៅក្នុងជីវិតណាពូលាទៅវិញហើយក្មួយចាសំណាងល្អដូចគ្នាណាពូ
ឪពុកនិងកូនស្រីក៏បានចាក់ចេញពីក្នុងហាងខណៈដែលអ្នកធ្វើការនៅក្នុងហាងក៏បានដើរមករកនាងព្រមទាំងស្រដីឡើងម៉េចច្រឡំម្លេះមិនយកប្រាក់ពីគេសោះខ្ញុំធ្វើនេះគឺចង់ឲ្យគេសប្បាយចិត្តខាញ់គេរីករាយជាងនេះក៏រីករាយតាមព្រោះតែយើងបានធ្វើបន់ជាមួយគេគឺបានបន់មកលើជើងណាម៉េចច្រឡំអញ្ចឹងតើម៉េមានសំណាងហើយគ្រួសារក៏ធូរធារទាំងសងខាងមិនខ្វះខាតអ្វីសោះខ្ញុំប្រហែលជាបែបនោះពិតមែនតែមិនមែនសំណាងទាំងស្រុងដែលសពតែរត់មករោជើងនោះទេគឺជើងត្រូវបង្កាត់វាដោយខ្លួនឯងដូចគ្នាបង្កាត់សំណាងឲ្យខ្លួនឯងហើយមានក្តីសុខដោយមិនបំពានលើអ្នកណាម្នាក់ឡើយនោះតើជើងអាចមានសន្តិភាពទាំងផ្លូវកាយផ្លូវចិត្តណាចាខ្ញុំនឹងរៀនធ្វើតាមម៉េចាអ្នកបែកជប់ឡើងបិទហាងរួចរាល់កិរិយាក៏បានទៅរកប្តីនៅកន្លែងធ្វើការតែក៏បានជួបនឹងហេតុការដែលនឹកស្មានមិនដល់ព្រោះប្តីរបស់នាងកំពុងតែនៅជាមួយអ្នកផ្សេងបងធ្វើស្អីហេតុអីនៅទីនេះតែពីរនាក់បងជួយគ្នាធ្វើការពេលរួចរាល់នឹងឆាប់បានត្រឡប់ទៅផ្ទះវិញអត់មានអីលើសនឹងទេអូនហើយអូនឯងមកទីនេះធ្វើអីដែរខ្លាចបងមិនចូលផ្ទះទៀតមែនទេបបងធ្វើការងារបងចាប់បងត្រឡប់ទៅវិញហើយអូនមិនបាច់មកតាមបងដល់កន្លែងធ្វើការទេខ្ញុំគ្រាន់តែមកតាមធម្មតាតែបាច់ជួបរឿងបែបនេះប៉ះហេតុដូចខ្ញុំគិតមិនខុសទេអ្នកទាំងពីរមានទំនាក់ទំនងជាមួយគ្នាមែនទេបងអាចធ្វើអញ្ចឹងទៅរួចទេតើតើរៀបការរួចមិនបានប្រមាណផងបងឯងមានស្រីក្បត់ខ្ញុំម៉េចអូនរៀនមើលបងក្នុងផ្លូវល្អខ្លះផងកុំចេះតម្លៃលើបងអាក្រក់ពេកអីបងមិនបានធ្វើដូចអ្វីដែលអូនបានចោទប្រកាន់បងទេហេតុអីក៏អូនជឿជាក់លើបងបងមិនអាចក្បត់ចិត្តអូនបានងាយៗទេដូច្នេះអូនជឿបងទៅខ្ញុំមិនជឿទេបងឯងក៏ហោះសម្ដីមនុស្សប្រុសពិបាកនឹងຕົកចិត្តណាស់ពិសេសពេលដែលឃើញនៅតែពីរអ្នកជាមួយនឹងមនុស្សស្រីផ្សេងចឹងនោះហើយហេតុអីក៏មិនចេះស្ដាប់គ្នាណោះបើបងប្រាប់ហើយថាមិនមែនដូចអ្វីដែលអូនឯងបានគិតទេរៀនជឿជាក់ຕົកចិត្តលើបងផងទៅរៀបការរួចថ្មីថ្មោងផងកុំបង្ករឿងឲ្យមានភាពរកម្មរកុសអីបានអត់បងមិនក្បត់គឺមិនក្បត់ហើយនាងលេខាទៅផ្ទះមុនចុះចាខ្ញុំទៅសិនហើយលាហើយអ្នកនាងប្រពន្ធលោកប្រធាន អូនជឿជាក់លើបងបងមិនធ្វើដូច្នេះទេបងមិនអាចក្បត់ចិត្តអូនបានទេយើងគ្រាន់តែមកធ្វើការជាមួយគ្នាបងហើយការងារជាមួយគ្នាតែប៉ុណ្ណោះក្រៅពីនឹងគឺមិនមានអ្វីទៀតទេរៀនទុកចិត្តលើគ្នាទើបយើងអាចរស់នៅជាមួយគ្នាបានយូរអង្វែងបើអូនឯងមិនជឿជាក់លើបងយើងពិបាកនឹងឆ្លងស្ពានឲ្យដល់ត្រៃណាស់នឹងបានដើរតែមួយផ្លេតនឹងបកក្រោយវិញមិនអាចទៅដល់ខាងមុខបានទេខ្ញុំទៅផ្ទះមិនហើយទៅបាត់អញ្ចឹងហ្មងឯងត្រឡប់មកដល់ផ្ទះវិញមុនឡាក៏តាមលួងប្រពន្ធតែប្រពន្ធមិនអើពើឡើយអូនឯងអត់ចង់និយាយគ្នាដល់ចាស់សោះតែម្ដងអីអូនបងបានប្រាប់ហើយថាមិនមែនដូចអ្វីដែលអូនគិតទេហេតុអីក៏អត់ជឿជាក់លើបងដូច្នេះបងមិនបានទៅប្រព្រឹត្តរឿងដែលមិនសមគួរទាំងដែលខ្លួនឯងមានប្រពន្ធរួចហើយអញ្ចឹងទេព្រោះវាមិនសមប្តីប្រពន្ធបើនៅជាមួយគ្នាត្រូវស្មោះត្រង់ចំពោះគ្នាអត់ឱនឲ្យគ្នាយកយល់សួរនាំហេតុផលមិនមែនស្ងាត់អត់ស្ដីរកគ្នាអញ្ចឹងទេបងមិនបានធ្វើទាំងវើទាំងអស់នោះទេសូមអូនមេត្តានិយាយរកបងបន្តិចមកហេតុអីក៏ពង្អើយកតៃជាមួយបងដូច្នេះអូនកុំធ្វើអញ្ចឹងមើលបានទេមិនអីទេបងឈប់និយាយហើយ
ចាំស្អែកយើងនិយាយគ្នាបន្តទៀតចុះថ្ងៃនេះសម្រាប់បានហើយបងស្ងួតកអស់អាលិញនាថ្ងៃបន្ទាប់កិរិយានៅក្នុងហាងដូចធម្មតាដោយមិត្តភក្តិរបស់នាងក៏បានមកលេងនាងដល់ទីនេះថ្ងៃនេះមុខមិនស្រស់បោះសោះឆ្លោះគ្នាជាមួយប្តីមែនទេបានជាធ្វើមុខដូចនេះនោះខ្ញុំឆ្លោះគ្នាជាមួយគាត់ដែលមិននិយាយរកគាត់ទេខាងរឿងស្អីបានដល់ថ្នាក់មិននិយាយគ្នាដូចនេះឯងរៀនធ្វើចិត្តអត់តិចខ្លះមើលជួយខ្ញុំរឿងមួយបានទេរឿងស្អីដែរគម្រោងការជើងនឹងចាប់ផ្ដើមក្នុងជប់នេះឯងត្រូវតែជួយខ្ញុំក៏បានដែរខ្ញុំនឹងជួយមិនដឹងជាធ្វើស្អីទេលោកអើយនាងពេជ្រជប់ឡើងកិរិយានាំមិត្តភក្តិមកផ្ទះជាមួយខ្លួនដោយប្តីក៏បានឆ្ងល់ហើយនឹងសួរនាំអូនមិត្តភក្តិអូនឯងមកគេងនៅទីនេះមែនទេហេតុអីក៏អត់ប្រាប់បងអញ្ចឹងហើយមានរឿងអីបានជាអូនឯងដូចជាភ័យភ័យម្ល៉េះពួកយើងមានកូនជាមួយគ្នាហើយកូនស្អីគេនិយាយលេងសើចតែដឹងកំលោះលេងពេកមើលខ្ញុំមានកូនជាមួយមិត្តភក្តិខ្ញុំហើយចេះលេងលះគ្នាទៅខ្ញុំសុំទោសប្រយោជន៍តាក់តងគ្នាមុនយើងចូលរោងការខ្ញុំតាមប៉ាម៉ាក់របស់ខ្ញុំរៀបការជាមួយបងទេខ្ញុំមិនអាចបោះបង់គ្នាបានទេអញ្ចឹងអូនឯងបោះបង់បងហើយមែនទេហេតុអីក៏អូនធ្វើអញ្ចឹងដាក់បងបើប្រាប់បងបងនឹងមិនរៀបការទាំងដែលអូនគ្មានចិត្តមកលើបងទេតែបងទទួលយកបានគ្រប់យ៉ាងទោះបីជាអូនធ្លាប់ខុសឆ្គងក៏ដោយតែបើអូនគ្មានចិត្តលើបងទេបងប្រហែលជាទទួលយកមិនបានទេព្រោះយើងនឹងរស់នៅជាមួយគ្នាដោយមិនមានសេចក្តីសុខឡើយវានឹងមានតែទុក្ខនិងសម្ពាធអូននឹងគេអាចត្រឡប់មកជួបគ្នាវិញចុះបងមិនខឹងទេដែលមានរឿងបែបនេះកើតឡើងនោះហឹមហើយបើបងខឹងបានអីនាំតែក្តៅក្រហាយចិត្តខ្លួនឯងហ្នឹងអ្នកដែលទទួលរងអារម្មណ៍មិនល្អគឺបងមិនជាអូនទេអូននឹងគេនឹងកាន់ដៃគ្នាឆ្លងវាលវត្តទៅសង្សារតែបងក្តៅក្តែងតែម្នាក់ឯងដែលព្រាត់ប្រាសពីអូនបងជូនពរអូននឹងគេរស់នៅបានសុខបងមិនល្អនឹងឲ្យអូនមានចិត្តលើបងទេខ្ញុំគិតថាទៅវិញហើយមើលទៅបែបនៅទ្រាំស្ដាប់យូរនឹងអាចមានបាបហើយដែលធ្វើបាបចិត្តគេដោយការបោកប្រាស់ដូច្នេះខ្ញុំលាហើយមានរឿងអីហ្នឹងហេតុអីក៏គេនិយាយផ្លែកផ្លែកអញ្ចឹងខ្ញុំធ្វើលេងទេណាបងខ្ញុំមិនបានមានទំនាក់ទំនងអីនឹងគេទេខ្ញុំមិនមានកូនទេគ្រាន់តែចង់លោលេងជាមួយបងតាព្រោះចង់ធ្វើបាបបងឯងដែលបងឯងមិនចូលផ្ទះថ្ងៃនោះហើយដល់ព្រឹកឡើងណាទៅចូលផ្ទះវិញខ្ញុំក៏ចេះខឹងដែរមិនមែនចេះតែចិត្តស្ងប់រហូតនោះទេលោលេងស្អីអញ្ចឹងអូនឯងធ្វើស៊ីផ្លូវអារម្មណ៍បងពេកហើយលេងក៏ហក់ខុសទំនងបងមិនចូលចិត្តបែបហ្នឹងទេដឹងអត់ថាលេងបែបហ្នឹងដូចវាយប្រហារផ្លូវចិត្តបងធ្វើឲ្យបងសោកសៅកើតទុក្ខវាមិនសប្បាយលេងទេតែខ្ញុំចង់សងសឹកបងឯងវិញយើងរួចគ្នាហើយណាលេងចាប់ឯងនឹងគ្នាទៀតហើយមិនរួចគ្នាងាយងាយទេទៅក្នុងបន្ទប់ជាមួយបងអត់ឲ្យរួចគ្នាអីងាយងាយអញ្ចឹងទេបោកប្រាស់អារម្មណ៍បងពេកហើយបងមិនលើកលេងឲ្យទេចេះមកលោលេងខុសរបៀបបងនឹងសងសឹកវិញហើយបងឯងលេងខ្ញុំចង់អើខ្ញុំទៅណាណែលេងភ្លាមយកទៅសងសឹកអ្នកជាប្តីនាំប្រពន្ធចូលក្នុងបន្ទប់បាត់តែម្ដងដោយប្រពន្ធចង់សងសឹកបែបលោលេងក៏ហក់បោកប្រាស់ប៉ុន្តែប្តីវិញក៏សងសឹកដូចគ្នាមានទៅមានមកមិនលើសគ្នាទេ